មកដល់ថ្មីទៀតហើយជាមួយនឹងទស្សនីយភាពរបស់ PPC TV គឺជាកម្ពុជាខ្សែភាពយន្តភាគបុរាណចិនដែលល្បីប្រចាំឆ្នាំ2013ប្រិយមិត្តប្រកបជាបានស្គាល់ទេពកោសលសម្ដែងរបស់វីរៈបុរសឆលីហៀងយូរមកហើយឥឡូវនេះវីរៈបុរសឆលីហៀងថ្មី ឆ្នាំ2013បានបង្ហាញពីស្នាដៃនិងឆាកប្រយុទ្ធស៊ីសាច់ហត់ឈាមបីដូចជាសង្គ្រាមក្នុងសមរភូមិដ៏ក្តៅកគុកព្រោះតែភ្លើងគំលំសងសឹកក្នុងពិភពគុណបានប្រែក្លាយទីលានប្រយុទ្ធទៅជាទ្រពឈាមកាប់សម្លាប់វាយប្រហារគ្មានត្រាប្រណីជាមួយនឹងកម្ពូលថ្វីដៃប៉ះនឹងកម្ពូលថ្វីដៃឆ្នៃនៅស្នៀតគុណដ៏រហ័សរហួនគ្មានគូប្រៀបប្រិយមិត្តពិតជាជក់ចិត្តដិតអារម្មណ៍ចង់តាមដាននិងទស្សនាជាមិនខានឡើយទាំងអស់នេះនឹងមាននៅក្នុងរឿងវីរៈបុរសឆលីហៀង2013ទទួលសិទ្ធិផ្ដាច់មុខដោយក្រុមហ៊ុន PPC TV មានផ្សាយជូនទស្សនារៀងរាល់ថ្ងៃនៅវេលាម៉ោង11:30នាទីព្រឹកនិងម៉ោង7:30នាទីយប់នៅលើកញ្ចក់ទូរទស្សន៍ខ្សែការពារធានីភ្នំពេញតែមួយគត់គឺប៉ុស្តិ៍លេខ10។